សំណួរសាមកុកថ្ងៃនេះសួរថាហេតុអ្វីបានជាចាប់ចេះហើអាហ្នឹងមកពីវាមានស្លាបហ្នឹងណាចុះផ្ទះឯងមានស្លាបមិនក៏មិនហើទៅអាហេបើវាហើទៅបាត់អញបានអីនៅអញថាចាប់ចេះហើព្រោះតែវាមានប្រមិសអីហើយចុះផ្លោកឯងមានប្រមិសមិនមិនក៏មិនហើចាប់ចេះហើក៏ព្រោះតែវាមានពងខ្យល់នៅក្នុងខ្លួនមន់ទាមានស្លាបមានរោមដូចគ្នាប៉ុន្តែវាមិនអាចហើបានទេក៏ព្រោះតែវាគ្មានពងខ្យល់ខុសហើយចាប់ឲ្យចេះហើដោយសារតែវានឹងជាចាប់បើចាប់នឹងជាមនុស្សឲ្យស្មាហើកើតចោះសំណួរបន្ទាប់ហេតុអ្វីបានជាគោដើរជើង4អញឮសំណួរនេះហើយអញចង់តែទៅងាប់ទេអាគោវាដើរជើង4ដោយសារតែវាជាគោហ្នឹងហើយចុះអញមិនថាគោនឹងជាកបីឯណាសួរតែហេតុអីគោដើរជើង4មកពីគោនឹងវាខ្ជិលដើរជើង2វាមិនដែលទេអាវាមិនដែលហ្មងឥឡូវប្រាប់វាឲ្យដើរជើង2បើវាដើរសាពះអំបវាក៏វាមិនដើរផង OK you win សំណួរបន្ទាប់តើហេតុអ្វីបានជាឆ្កែស្អប់ឆ្មាមកពីឆ្កែឲ្យឆ្មាវាមិនដែលត្រូវគ្នាហ្នឹង No no ខុសហើយមកពីឆ្មាប៉ិនលុយស៊ីត្រីអាំងបានឆ្កែហ្នឹងវាស្អប់ខុសហើយហេតុផលដែលឆ្កែស្អប់ឆ្មាមកពីឆ្មាជេរវាថាអាចឆ្កែសំណួរបន្ទាប់ហេតុអ្វីបានជាកបីមុខដូចកបីហើយឯងសួរហ្នឹងប្រុងមិនអោយគេឆ្លើយត្រូវទេអីអញគ្រាន់ឮសំណួរឯងមួយមួយអញចង់តែរត់ឲ្យផុតពីផែនដីទេហេតុដែលកបីមុខដូចកបីមកពីវាកើតមកពីមេកបីឪវាក៏កបីជីដូនជីតាមកពូជវាគឺកបីអញ្ចឹងហើយបានជាមុខវាដូចកបីសំណួរបន្ទាប់ហេតុអ្វីបានជាស្វាមុខដូចស្វាបានជាស្វាមុខដូចស្វាមកពីម៉ែវាស្វាឪវាស្វាជីដូនជីតាវាស្វាហើយថាខុសមិនទៀតអេខុសហើយហេតុផលដែលស្វាមុខដូចស្វាមកពីវាអត់ប្រើផលិតផលអាចកំបាំងទេពធីតាសម្រស់ហ្នឹង